មានរឿងរ៉ាវគួរឲ្យចាប់អារម្មណ៍ថ្មីទៀតហើយគណៈប្រទេសឃើញថ្មអណ្ដែតទឹក3ដុំនៅក្រោមសាលាឆាន់នៅវត្តកូនត្មាតកាលពីពេលថ្មីៗនេះផ្ទុះការចាប់អារម្មណ៍ពីបងប្អូនអ្នកប្រើប្រាស់បណ្ដាញសង្គមបាននាំគ្នាធ្វើការចែកចាយថ្មអណ្ដែតទឹកព្រំប្រៀតខណៈអ្នកខ្លះក៏ជឿខណៈខ្លះក៏មិនជឿពលគឺបើមិនជឿកុំប្រមាទជាការបណ្ដាថ្មអណ្ដែតទឹកត្រូវបានចែកចាយដោយបរិមម្នាក់ឈ្មោះថាឆៃសុកលៀបដោយបានបង្ហោះពីថ្មចម្លែកមួយនេះថារីមនឹងចាក់បេតុងក៏បានឃើញថ្មអណ្ដែតទឹក3ដុំនៅក្រោមសាលាឆាន់នៅវត្តកូនត្មាតបងប្អូនក្រោយការបង្ហោះនេះក៏មានការចែកចាយប្រងព្រឹត្តនៅលើបណ្ដាញសង្គមដោយមានការលើកឡើងវែកញែកខុសៗគ្នាតាមរយៈរូបភាពដែលបានចែកចាយនោះឃើញមានបងប្អូនជាច្រើនបាននាំគ្នាទៅបន់ស្រន់សុំសេចក្តីសុខខ្លះក៏បានយកដបទឹកសុទ្ធទៅច្រកបន្ទាប់ពីត្រាំដុំថ្មនោះផងដែរនិយាយដល់ចំណុចនេះគ្រាន់តែជាជំនឿប៉ុណ្ណោះពលមនុស្សម្នាក់ៗមានជំនឿខុសៗគ្នាគូជំរាបផងដែរថាថ្មដែលអណ្ដែតទឹកមិនមែនទើបតែមាននោះទេបើយោងតាមវិទ្យាសាស្ត្រថ្មដែលអណ្ដែតទឹកមកពីមូលហេតុមួយនេះក្នុងនោះបើយោងតាមគេហទំព័រ Mineral Education Coalition ហៅកាត់ថា MEC បកស្រាយថា PAMIS គឺជាប្រភេទថ្មភ្នំភ្លើងដែលកើតឡើងនៅពេលដែលកម្អៅភ្នំភ្លើងមានចំហាយទឹកនិងឧស្ម័នច្រើនត្រូវបានបញ្ចេញពីភ្នំនៅពេលដែលពពុះឧស្ម័នសាយភាយកម្អែភ្នំភ្លើងក្លាយទៅជាពពុះនៅពេលដែលកម្អែនេះចុះត្រជាក់វានឹងរឹងលទ្ធផលគឺវត្ថុធាតុថ្មស្រាលខ្លាំងដែលពោពេញទៅដោយឧស្ម័នតូចៗដូច្នេះហើយទើបបានជាថ្មអាចអណ្ដែតទឹកបាននោះជាទូទៅវាមានពណ៌ស្រាលដែលបង្ហាញថាវាជាថ្មភ្នំភ្លើងខ្ពស់នៅក្នុងសារធាតុស៊ីលីកានិងមានជាតិដែកនិងម៉ាញ៉េស្យូមទាបដែលជាប្រភេទធម្មតាត្រូវបានចាត់ថ្នាក់ថាជារ៉ាយ៉ាល័យផាមីសត្រូវបានជីកយកតាមរណ្ដៅចំហនិងវិធីយកថ្មវិធីសាស្ត្រស្រង់ចេញនិងដំណើរការប្រែប្រួលអាស្រ័យលើការប្រើប្រាស់ចុងក្រោយវាត្រូវបានកាត់ចូលទៅក្នុងប្លុកឬកំទេចការប្រើប្រាស់ផាមីសត្រូវបានប្រើដើម្បីធ្វើសម្ភារៈសំណង់ទម្ងន់ស្រាលដូចជាប្លុកបេតុងនិងបេតុងសំណល់នៃសារធាតុរ៉ែដែលជីកយករ៉ែត្រូវបានប្រើក្នុងសារធាតុសំណឹកក្រុមនោះបើតាមបទសម្ភាសជាមួយនឹងអ្នកសារព័ត៌មានលោកឆៃសុកលៀបបាននិយាយថាដើមតើដំបូងគឺថ្មនេះនៅក្រោមសាលាឆាន់ដោយគាត់ទៅឃើញថ្មី3ដុំនេះដោយត្រៀមចង់ចាក់បេតុងរួចក៏យកថ្មនេះទៅត្រាំទឹករួចក៏អណ្ដែតដូច្នេះប្រសងគ្រូជាប្រជាពលរដ្ឋស័ក្តិនាំគ្នាចូលមកមើលផងនិងសុំសេចក្តីសុខផងតើបងប្អូនយល់យ៉ាងណាដែរក្រោយថ្មអាចអណ្ដែតទឹកបានដោយមូលហេតុនេះ